ញាប់ញ័រខ្លាំងមែនទេណាបងពិតជាមានអារម្មណ៍ថារំភើបញាប់ញ័រខ្លាំងមែនទេវិញវិញតែម្ដងពីហ្គេមនេះកាប់តារីតែម្ដងអ៊ីនធឺណិតរឿងស្ទើរតិចនេះយើងកាប់កាប់តារីកាប់តារីកាប់តារីមួយមួយមកចូលមួយខាច់លេងដែរបងអូខេអឺឡាយតាក់តាក់ចឹងតិចទៀតស្មូតតែគ្នាយើងដោយសារតែខ្ញុំអឺចុចតែស្អីគ្នាខ្ញុំចូលមើលទៅវាអត់នេះវារៀងតិចហ៎ឥឡូវ smooth វិញហើយគ្នាយើងអេមស្រេមឆាតចូលមកស្អីគេចេះអឺឈប់លេងហើយអូខេចូល solo តែម្ដងបងអត់មានទុកយូរនាំតែសបិនច្រើនទេតិះណាស់បងអឺឡាយលេងតិះអីគ្នាយើងលេងតិះអីលេងតិះនៅគ្នាយើងលេងតិះនៅលេងតិះហើយឬនៅគ្នាយើងអេមស្រេមឆាតខ្វាយបើយើងលេងតិះអីគ្នាយើងខ្ញុំគាត់ refresh ទីសោះតាក់ដែរអេមត្រេមពងឆាច់ solo តែម្ដងបងមែនចឹងដាក់ ID មួយពងអេមត្រេមបងមួយមួយសិនមកមួយមួយសិនមកបងលេងឈូបងអូខេឈូចាំងកលមិនដែរគ្នាយើងវាយចាញ់ខ្ញុំគិតថារឿងប្រហាក់អស់ហើយគ្នាជាមួយនឹងឈូចាំងកលអេមត្រេមបងផាច់កាប់ត្រីតែម្ដងបងអនរវល់ហើយអូខេឡាយបងកៀងអត់អីគ្នាយើងវាកៀងតែបន្តិចហ្នឹងអត់អីទេឥឡូវវាលែងកៀងហើយតាកុំភ្លេចការជួយឡាជួយសៀមម្នាក់មួយផងបងមិនដឹងជិរូន best friend ខ្ញុំទៅណាបាទហើយ best friend សាំងវិច្ចអត់ទាន់បានកាត់ឡើងអូសមួយ comment best friend come on my bkh em dream ចាញ់មកឆាប់ចាញ់មុខភ្លាមមកឆាប់ចាញ់មុខភ្លាមមកលោក CEO នៅក្នុងក្រុមខ្ញុំនេះ em dream pin comment គាត់មួយយីកាប្រី em dream បងឡាញងាវឆាច់មានការភីនមួយយើទៅតែម្ដងណៃជវ៉នបដាណៃជវ៉នណៃជវ៉នអូអានេះខ្ញុំមិនមែនអេដមីនទេចាំមិនខ្ញុំភីនកាត what the fuck ចាំមិនខ្ញុំភីនកាត់អូអត់យល់ទេប្រាំងមែនចេះតែចឹងខ្ញុំលេងចាំងកលាទៀតគ្នាយើងខ្ញុំលេងចាំងកលាទៀតលេងចាំងកលាទៀតបងមកលេងចាំងកលាទៀតតែម្ដងប៉ាត់ជា very nice ញ័រផ្លៅខ្លាំងមែនទែនដាក់ជាមួយនឹង jungler គូសហការខូខូយកតែមែនតើអញ្ចឹងខ្ញុំដាក់ជាមួយ jungler ហ្នឹងបងយើងលេង grandeur ក៏បានតែគ្នាអត់